កូនល្អមានធម៌9 6យ៉ាងទៀតទី1កូនណាស្ដាប់ពាក្យព្រានបដៅម៉ែឪដោយគោរពទី2កូនណាចិញ្ចឹមម៉ែឪដោយគោរពទី3កូនណាព្យាបាលជំងឺម៉ែឪពេលគាត់ឈឺទី4កូនណាបូជាសពធ្វើបុណ្យសពជូនគាត់ពេលគាត់ស្លាប់ទី5កូនណារៀបចំទីកន្លែងតម្កល់អធិដ្ឋានអធិគុណរបស់ម៉ែឪដោយប្របីទី6កូនណានៅតែនឹកឃើញឪពុកម្ដាយចេះតែធ្វើបុណ្យឧទ្ទិសឲ្យទៅកូននេះតម្កល់ខ្លួនជាកូនល្អហើយកូននឹងមានមហាស្នេហ៍ប៉ាកែបំផុតពាក់ដោយមនុស្សពាក់ដោយទេវតាតាមស្រឡាញ់ខ្លាំងលើសារិកាលិនថោងទៀតសំបីតែប្អិនក៏ថ្វាយអង្គុំពីលើមេឃមកដែរប្អិនថ្វាយអង្គុំកូនល្អនេះទេវតាជាកូនចៅប្អិននាំគ្នាថ្វាយអង្គុំតាមកូនបែបនេះគេហៅកូនមិនច្យត់មិនងាយស្លាប់តៃហោងទេអានឹងឲ្យដែលអាត្មាថាគេស្លាប់លាត់ហើយឯងមិនព្រមស្លាប់មកពីអីមកពីពួកយើងជាកូនមិនច្យត់មិនងាយស្លាប់តៃហោងទេមិនងាយស្លាប់ដោយសារគ្រឿងសត្រាគ្រឿងបហាឆ្នាំពឹសឆ្នាំពុលទេយោមេតរាំងបេតរាំងវាមច្ចោថាមានបោសតិទេវាបេណាំងតិកាឆន្ទេមេតាបេតិប្រាំងណរាំងកូនប្រុសស្រីណាមានធម៌កត្តញ្ញូចាំម៉ែឪប៉ណេះទៅទីកន្លែងណាទេវតានៅគ្រប់ទីកន្លែងនោះតាមថែអាសាកូននឹងឲ្យសុខសប្បាយតួយ៉ាងដោយពពោទិស័តកាលជាតិណានាព្រះអង្គទ្រង់ចំនួនជួញប្រែដើម្បីចាំឪពុកម្ដាយមានឧបសគ្គព្រោះថ្នាក់លិចទុកលិចសពើលិចសបានគេស្លាប់ឡើងព្រោងព្រាតព្រះអង្គមិនងាយស្លាប់ចេះតែរស់ត្រឡប់មកវិញរហូតដល់កើតជាសវណ្ណសាមត្រូវព្រួញហើយប្រំនឹងស្លាប់ក៏មានទេវតាចេញមកជួយឲ្យរស់ថែអាសាជីវិតបន្តទៀតកើតជាមហាជនក់លិចនៅក្នុងទឹកក៏មានទេវតាមកជួយទៀតកើតជារតនៈបច្ចុប្បន្នកើតទៅជាសត្វគោត្រូវយាក់ត្រូវខ្លាត្រូវអីចាប់ស៊ីក៏ប៉ុន្តែព្រះអង្គចេះតែមានទេវតាជួយឲ្យរស់បន្តមកទៀតដោយសារអានិសង្ឃកត្តញ្ញូគ្រួសារអ្នកមានធម៌កត្តញ្ញូនេះគឺជាគ្រួសារមានសុខៈមង្គលដែលព្រះអង្គសម្ដែងប្រាប់ទេវតាថារោគមង្គលនេះអត់អត់ឃើញទេ12ឆ្នាំរោគអត់ឃើញព្រះអង្គរោគឃើញថាមង្គលដ៏ដំមាន38ប្រការក្នុងនោះមង្គលទី11លោកថាមេត្តាបេតកឧបត្ថានังអេតមង្គលមុតមង្គលកូនប្រុសស្រីណាទំនុកបំរុងមេត្តាបេតាដោយធម៌កត្តញ្ញូឈ្មោះថាជាមង្គលដ៏ដំព្រោះសារនោះនឹងមានសុភមង្គលញាមើលឃើញដែរប៉ុន្តែព្រះអង្គរកឃើញហេតុវិនិច្ឆ័យវិញដែរមាន12ផ្លូវតកូនណាឈានជើងចូលទៅជាន់ចំវិនិច្ឆ័យហេតុ12ផ្លូវនោះវិនិច្ឆ័យគាថាទី4លោកថាកូនប្រុសស្រីណាមានទ្រព្យធនធានហើយខ្លួនមិនបានចិញ្ចឹមរក្សាមេត្តាបិតាដែលចាស់ជរាហេតុនោះទៅជានាំឲ្យនាំឲ្យអីគេវិនិច្ឆ័យចាំជាងអាត្មាទៀតដូច្នេះវិនិច្ឆ័យមកពីពីណាមកពីខ្លួនយើងនាំខ្លួនដើរជន់ផ្លូវវិនិច្ឆ័យមិនដឹងគុណម៉ែមិនដឹងគុណឪវិនិច្ឆ័យហើយវិនិច្ឆ័យនឹងស្អីគេអស់លុយអស់លៀបអស់យួរអស់ស័កអស់ទ្រព្យសម្បត្តិឆ្លោះតោះពេញគ្នាក្តៅក្រហាយក្នុងក្រុមគ្រួសាររស់ស៊ីបាន2 3ថ្ងៃទិញក្អមទិញឆ្នាំងទិញពីង4 10ថ្ងៃឆ្លោះវាយខ្ទេចអស់បោកក្អមបោកចានប្រងប្រៅប្រងប្រៅ2 3ថ្ងៃត្រូវគ្នាទៅទិញមកទៀតណា4 10ថ្ងៃឆ្លោះគ្នាប្រងប្រៅប្រងប្រៅមួយជីវិតនឹងឃើញតែពីបានវែកខ្វះឆ្នាំងបានអីក៏តាំងខ្វះជាងអេបានកជ្រែងដេខ្វះស្មុកស្លាបានទីងទូឆ្លោះតោះគ្នាបែកតិចទីអស់ក្រុមខ្លួនលែងលះគ្នាកូនព្រាត់ប្រាស់កូនខ្លះទៅនៅជាមួយយាយកូនខ្លះទៅនៅជាមួយតាកូនខ្លះរត់ចោលម៉ែឪទៅនៅកន្លែងកុមារកព្រីអស់ដូច្នេះហើយគ្រួសារនោះអត់មានសុភមង្គលទេអានឹងហើយដែលគេហៅថាវិនិច្ឆ័យលក់ខ្ទេចលក់ខ្ទីអស់ហើយអស់ទាំងផ្ទះអស់ទាំងសំបែងអស់ទាំងដីអស់ទាំងធ្លីដើរដេកតាមចៅថ្នល់ធ្លាក់ខ្លួនសុំទានគេទៀតក៏មានដល់ខ្លួនកាន់តែចាស់ហាកូនក៏លែងទទួលស្គាល់ប្តីប្រពន្ធលែងទទួលស្គាល់បងប្អូនលែងទទួលស្គាល់ជីវិតសែនកំសត់នឹងហើយដែលគេហៅថាវិនិច្ឆ័យ
មកពីអីមកពីធ្វើឲ្យព្រះនៅលើផ្ទះក្តៅកាហា